ហើយដល់ពេលបន្ទាប់មកទៀតគឺឈឺរហូតដាល់គឺឈឺរហូតដាល់រួចហ្មងដាល់យើងដាល់ឈឺច្រត់ឈឺអីចឹងណាប៉ុន្តែបងអត់នៅស្ងៀមទេដបងលក្ខណៈថាអូយទៅផលិតអស់ហើយលោកអើយតាំងថតស្កេនតាំងពីស្អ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 ីនិយាយទៅនិយាយរួមទៅគ្រប់ពិធីហ្មងណាប៉ុន្តែបងប្អូនដឹងស្រាប់ហើយចានៅថ្នល់ទៅតឹងតាកែវថ្នល់ទៅតឹងជើងចាយបានជីនៅអូជើងខ្ញុំបានជីតាបងប្អូនជើងខ្ញុំបានជីហើយប៉ុន្តែគ្រាន់ថាខ្ញុំពាក់បើជើងកាយខ្ញុំនៅថ្នមថ្នមនៅឡើយខ្លាចលោវាខ្ទាស់ឡើងវិញពីព្រោះដោយសារយើងយើងនេះចឹងណាយើងយើងទំតាជីបានថ្មីថ្មីចឹងណាខ្ញុំទំពាក់ជើងកាយបាន2ថ្ងៃអរហើយចិត្តល្អទៀតអរគុណច្រើនអត់ចិត្តអរគុណណាអរគុណអរគុណខ្លាំងខ្លាំងបងស្រឡាញ់អូនចូលចិត្តអូនចាបងចាអរគុណច្រើនណាអរគុណអរគុណចរណាអាយុកាន់តែច្រើនកាន់តែក្មេងអឺនិយាយទៅអាយុកាន់តែច្រើនកាន់តែចាស់ប៉ុន្តែគ្រាន់តែថាសុំឲ្យស្អាតបែបចាស់ចឹងណាបងប្អូនស្អាតជាងក្នុងទូសំឃើញចែជួបមិញមិញចាអូនចាអរគុណច្រើនចាដឹងកាលជួបចាស់តោះអឺងាយស្រួលបំផុតបងអត់មានមនុស្សមនុស្សបងអត់មានពិបាកទេណាអូនណាចាមនុស្សបងអត់មានពិបាកទេបងលក្ខណៈថាអ្នកដែលចង់ជួបបងគឺស្រួលបំផុតជួបចានៅក្រៅស្អាតណាស់ចាជួបនរណាថ្ងៃមិញមែនជួបថ្ងៃមិញមែនជួបថ្ងៃមិញមែនអូយបងប្អូនណានិយាយទៅជើងតំណតាជីបានប៉ុណ្នេះមិនមែនធម្មតាណាបងប្អូនណាថ្ងៃមិញថ្ងៃមិញឃើញចែនៅក្រៅចង់សុំផតតាអត់ហ៊ានហេតុអីបាក់អត់ហ៊ានអូនហេតុអីបាក់ហ៊ានជួបថ្ងៃមិញហ្នឹងចែអូចាអូនអរគុណច្រើនបងមកខ្ញុំរួលឡើងអូអឺឡើងឡើងខ្ទេចរួលដល់មើលទឹកមុខចាមិនសូវសុបាយចិត្តដូចមុនមុនសោះអត់សូវសុបាយចិត្តអូនដោយសារមិញហ្នឹងសុបាយស្រស់ស្រាយធម្មតាប៉ុន្តែរឿងបញ្ហាអីវ៉ាន់ហ្នឹងអូនផលិតផលថាថ្ងៃនេះប្រងឡាយផលិតផលថ្មីទៅពេលហ្នឹងទៅវាមានបញ្ហាតិចតួចអើខ្ញុំសប្រាយមែនតើហ្មងនិយាយទៅថ្ងៃនេះថាបានផលិតផលថ្មីលក់ហើយដល់ពេលហ្នឹងទៅឥឡូវគឺលក់អត់កើត
ឲ្យវ៉ាន់ចូលតែយើងមិនទាន់លក់ណាបងប្អូនហើយសប្រាយហ្មងនិយាយមែនណាចេះតែមានហ្មងមុខខ្ញុំវិញប៉ុនប៉ុនមេដៃអូនបើសិនជាមានមុនអូនជូតជាមួយសម្លៃទឹករ៉ែបើមានមុនអូនជូតជាមួយសម្លៃទឹករ៉ែណាអូនណាចាសម្លៃទឹករ៉ែអឺចាសុំថាសុំចែថតតែមនុស្សច្រើនពេកមិនដឹងចូលតាមណាទេចាមនុស្សច្រើនអូននិយាយទៅឲ្យតែបងទៅគឺមនុស្សច្រើនអញ្ចឹងណាហ្នឹងហើយតតារៀងនេះតយើងរៀងនេះទីអូចង់ប្រាតែខ្ញុំនៅរៀនទៅញ៉ាំបាយពពកគេលើកបាយមកបញ្ជាក់ឲ្យកុំឲ្យហត់មាត់ហត់ណាចុងភៅនឹងអញ្ចឹងដែរល្ងាចហើយណោះព្រមរៀបចំឲ្យអាមនុស្សមកឡើងណោះក្មេងក្មេងប្រញាប់ទៅរៀនទៅសូត្រអញ្ចឹងមិនថានឹងរៀបបាយឲ្យនៅអេនអនរេរ៉រេរ៉នៅហ្នឹងបើក្មេងដល់ម៉ោងល្ងាចដល់ម៉ោងឆាប់ទៅរៀនទៅអីណោះមិនមែនវាដូចយើងណាអត់ទេអត់ទេអឺសម្លៃហ្នឹងមកកំប៉ុង20អឺសម្លៃហ្នឹងមកកំប៉ុងមកកំប៉ុង15ដុល្លារអូនហ្វ្រីសេវា25ខេតក្រុងណាអូនណាចាហ្វ្រីសេវា25ខេតក្រុងនៅថ្ងៃនេះចូលមើលលោកស្រីឡាយបានមុនគេអូបានមុនគេអីខ្ញុំឡាយចិត្ត20នាទីហើយបងខ្ញុំឡាយបាន20នាទីហើយស្លាញ់អូយបងប្អូនហើយដល់ពេលឥឡូវដល់ពេលវេលាត្រូវចុះខែទៀតហើយអញ្ចឹងស្បែកខ្ញុំមុខខ្ញុំចែដំណាបងបាច់មកមើលខ្ញុំឯងទៅមើលគាត់ចុះខ្ញុំតែប៉ុណ្្នឹងគ្រប់គ្រាន់ហើយមើលគាត់ហូបអីហូបអីចុះបងចែឡាយឥឡូវ view បានតិចចាអូនបានតិចដោយសារផេកបងជាប់ដោយសារផេកបងជាប់ជាប់ចូលប្រហែលខែហើយណាមួយយើងឡាយលក់សុទ្ធអញ្ចឹងក៏វាអត់សឹកបើសិនជាយើងអត់ជាប់ក៏ធ្លាក់មកធ្វើមួយខែជាងអីដែរមួយខែជាង2ខែដែរបើសិនយើងអត់ជាប់ប៉ុន្តែភ័យបងជាប់អូនចែដល់ណាខ្ញុំអាចខ្ចីចែ4000ដុល្លារសិនបានទេគិតចុងគិតចុងក៏បានដែរដាក់ប្លង់ក៏បានដោយខ្ញុំត្រូវការលុយបន្ទាន់បងមានប្លង់ដីបងទៅដាក់ធនាគារទៅបងខ្ញុំអត់ត្រឡប់អីណាគេខ្ចីលុយផងចាចាដាណាខ្ញុំសុំរូបចែមកមើលមិនឃើញចែចាស់សោះស្គាល់ចែតាម Facebook រាប់ឆ្នាំហើយរូបសម្រស់កាន់តែស្អាតក្មេងអឺចាស់អូនចាស់បើតើគ្រាន់ថាអឺយើងសុំស្អាតបែបចាស់អញ្ចឹងណាចាអត់ចាអរគុណច្រើនណាបងប្អូនអរគុណឥឡូវសូមនិយាយពីលេចូលច្បាប់ផងយើងចាថ្ងៃមិញនេះគឺយើងតឹមតែចែករង្វាន់ផ្ដល់ជូនអតិជនចូលច្បាប់500ដុល្លារអញ្ចឹងគាត់បើកជាមួយនឹងកំប៉ុងចូលច្បាប់ត្រូវភ្លាមៗតែម្ដងណាអូនណាចាមួយកំប៉ុង30ដុល្លារបងហ្វ្រីសេវានិងហ្វ្រីស្ប៉ាណាអូនណាហើយនៅក្នុងនោះមានរង្វាន់បើកភ្លាមត្រូវភ្លាមអញ្ចឹងបងប្អូនឃើញហើយអ្នកនៅខាងខេត្តតាកែវចានៅខាង
្រីបាយថ្ងៃមិញថ្ងៃមិញនៅណាទេនេះភ្លេចទៀតអើយគាត់ទៅភ្លាមភ្លេចភ្លាមហ្មងខ្ញុំចាហើយសំឡេងទឹករ៉ែផងយើងក៏អញ្ចឹងដែរបងប្អូនណាចាសំឡេងទឹករ៉ែសំឡេងទឹករ៉ែផងយើងក៏អញ្ចឹងដែរចាលេមុខរបស់អូនល្អប្រើណាស់បងប្រើយូរហើយតែមិនដែរបានរង្វាន់សោះមានរង្វាន់តាបងលេមុខមានរង្វាន់បាក់ភ្លាមត្រូវភ្លាមបងប៉ុន្តែអាស្រ័យទៅលើយើងមានសំណាងដែរអញ្ចឹងណាបងបើថ្ងៃប្រៃកបាស់ចាយអូប្រៃកបាស់ថ្ងៃមិញនៅប្រៃកបាស់អាយុប្រហែលហើយបងនៅតែក្មេងអត់ក្មេងទេណប់ចិត្តទៅអាយុ30ជាងហើយចិត្ត40ហើយអញ្ចឹងបងប្អូនចាស់អ្នកតគាត់ចង់បានជាមួយនឹងផលិតផលយើងហ្នឹងបងណាចាចង់បានជាមួយនឹងផលិតផលផងយើងចាបងអូនអាចតម្លាក់លេខបុកគីតាំងបានជាពិសេសលេខចូលច្បារផងយើងតែម្ដងលេខចូលច្បារមកកំប៉ុង30ហ្វ្រីសេវាមានរង្វាន់នៅក្នុងនឹងបើកភ្លាមត្រូវភ្លាមចារង្វាន់បើកភ្លាមត្រូវភ្លាមតែម្ដងណាបងប្អូនរង្វាន់បើកភ្លាមត្រូវភ្លាមតែម្ដងចាអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនឆាតចូលផេក XS ម៉ានអូន XS មកកំប៉ុង20ដុល្លារបង4ថ្ងៃស្រក់3គីឡូចា4ថ្ងៃស្រក់3គីឡូចង់ឃើញចាដល់ណាលាបផ្ពាល់ពណ៌ឈូកប៉ុន្តែមិនដែលមិនមែនពណ៌ទឹកក្រូចមើលទៅស៊ីចាំមើលសិនខ្ញុំអត់សូវប្រើខ្ញុំអត់សូវស្រឡាញ់ពណ៌ឈូកពីព្រួយគេដោយសារក្រែមខ្ញុំប្រើពណ៌ទឹកក្រូចហ៎ដល់ពេលអញ្ចឹងទៅខ្ញុំនេះទៅចង់បានម្សៅបាត់ជាន់មកខ្លង3ដុល្លារអូនអានេះមកខ្លង3ដុល្លារក៏មានអូនចង់បានជាប្រភេទឈុតមុខយើងក៏មាននេះជាប្រភេទឈុតមុខចេះមកឈុត40នេះបងប្អូនចាប្រភេទឈុតមុខចេះមកឈុត40ណានេះគាត់ចង់បានជាមួយនឹងផលិតផលបងប្អូនអាចចាប្រប្រាស់បាននេះមកឈុត40បងណាចាចែកដល់ណាអានឈ្មោះអានឈ្មោះមួយអូយស្អីគេនោះបងប្អូនចង់បានបងប្អូនឆាតចូលផេកណាចា comment 10 ដងបងស្រីដាណាមិនតបបងស្រីដាណាមិនតបម្ដងក៏មានដែរមែននេះអូនចង់និយាយថា comment យើងនិយាយប្រាប់ត្រង់ហ្មងពេលខ្លះcomment ច្រើនលោតមកលោតម្ដងលក្ខណៈថាមកជាប់គ្នាអូនឯងលក្ខណៈថាអានទៅវាលោតទៅអានអត់តាន់ចាចាដល់ណារូបចាយថ្ងៃមិញចាយទិញមួយឈុតប៉ុន្មានរូបហ្នឹងខ្ញុំទិញនៅថៃណប់ចិត្តរូបហ្នឹងខ្ញុំទិញនៅថៃចង់ទិញតមែនលោកអានរហូតអញ្ចឹងបងអូនអាយមើលនេះវាដឹងជិះរស់នេះឡកហមហ្នឹងអាយស្អីឡកហមសង្ស័យស្អីសាត់អីចូលខាមកមិនដឹងខ្ញុំមកពីខេត្តរបស់បងប្អូនហើយខ្ញុំចូលញ៉ាំអីចឹងទៅក្រុមដាំឈើអីចឹងទៅវាអាចនឹងមានសាត់អីចូលក្អៅអញ្ចឹងណាដល់ពេលចឹងទៅខ្ញុំអត់ទាន់អង្គុយទឹកណាខ្ញុំអត់ទាន់អង្គុយទឹកទេខ្ញុំមកហ្នឹងគឺខ្ញុំគ្រាន់តែនិយាយការងារជាប់កាត់វីដេអូកាត់អីផុសអីហើយអស់ឡាយបណ្ដោយអញ្ចឹងណាសំឡីជូតមុខចាខ្ញុំលក់ដាច់ណាស់ចាបងអូប៉ាកាយណាបងសិលៃជូតមុខ15ដុល្លារហើយជូតល្អខ្លាំងមែនតើជូតបាត់មុនជូតបាត់ជាប់ជូតបាត់ស្នាមណាបងចាប៉ាកាយមែនតើណាសិលៃជូតមុខផាន់យើងណា
តើបងប្អូនអរគ្នាបងអើយសុំសុំកញ្ចក់មួយបងស្លៃជូតមុខផាន់យើងអ្នកដែលគាត់ចង់បានបង15ដុល្លារខ្ញុំហ្វ្រីសេវា25ខេតក្រុងបងណាសម្លៃទឹកសម្លៃជូតមុខណាបងចាចង់បានបងឆាតចូលពេកណាបងប្អូនចង់បានឆាតចូលពេកអ្នកដែលគាត់ចង់បានចាហើយសម្លៃជូតមុខពួកខ្ញុំគឺខ្ញុំតនីតែម្ដងបងប្អូនអ្នកដែលគាត់ចង់បានចាពីព្រួយគេសម្លៃនេះមានសារជាតិជួយព្យាបាលចាអូយលោយគាត់ទៅនាំរូលតោះបងប្អូនចាអ្នកថ្ងៃមិញចាស្អាតណាស់អរគុណច្រើនអត់ចិត្តអរគុណចាសូមធ្វើការមួយបងប្អូនណាដែលគាត់ចង់ធ្វើការគឺគាត់ដាក់ CV មកណាចាគឺគាត់ដាក់ CV មក CV មក CV មកតាមនាទីទៀតខ្ញុំបិទ live ណាបងប្អូនដោយសាររៀងហត់ដែរបងប្អូនអើយហើយណាមួយខ្ញុំត្រូវនេះខ្ញុំត្រូវអីគេខ្ញុំត្រូវ edit video ផុសហងបងប្អូន video ណាចាពីព្រួយគេបើសិនខ្ញុំ live យូរពេកបើសិនជាខ្ញុំ live យូរពេកគឺខ្ញុំផុស video អត់ទាន់វាយប់ពេកអញ្ចឹងបងប្អូនចាបងប្អូនណាចង់បានបងប្អូនឆាតចូលផេកមកចូលមកផលិតផលបងប្អូនឆាតចូលផេកមកណាហើយមួយទៀតសម្រាប់អ្នកដែលគាត់ចង់បានលេលេចូលច្បាស់ផងយើងចាលេចូលច្បាស់ផងយើងណាចាតបងប្អូនអរគ្នាអ្នកដែលគាត់ចង់បានបងប្អូនឆាតចូលផេកណាតែតើណាបងអូនអត់ឃើញអូគាត់នៅនឹងតាបងគាត់នៅនឹងតាបើតើគាត់ហាយើងឡាយលក់ចឹងណាតោះបងប្អូនអរគ្នាអ្នកដែលគាត់ចង់បានជាមួយនឹង BBCC បងប្អូនសូមអញ្ជើញសាកប្រប្រាស់ជាមួយនឹង BBCC កញ្ចប់ផងយើងណាបងប្អូនណាចា BBCC កញ្ចប់នេះតម្លៃចាតម្លៃតម្លៃ10,000រៀលតែប៉ុណ្ណោះបងប្អូនចង់បានបងប្អូនចាសាកប្រប្រាស់បានចាតាណាអានឈ្មោះខ្ញុំអូយណប់ចិត្តហើយណប់ចិត្តចា៎តោះតោះតោះបងប្អូនឥឡូវសុំបិទ live ណាបងប្អូនណាដោយសាររឿងល្បួយដែរអញ្ចឹងណាចាឥឡូវមុននឹងបិទ live ជួតសំឡីឲ្យបងប្អូនមើលមួយសិន
អើយបងប្អូនអើយចង់និយាយថាចង់និយាយថាចង់និយាយថាថ្ងៃមិញក្តៅក្តៅយូរតែមែនតើបងប្អូនបងប្អូនណាចង់បានសម្លេងទឹករ៉ែបងយល់នេះចង់បងប្អូនណាចង់បានសម្លេងទឹករ៉ែណាបងណាចាអាចប្រើប្រាស់បានចាចានេះនិយាយទៅមកប្រតិអឺមកប្រអប់15ដុល្លារមាន60ប្រទេសមាន60ប្រទេសជូតនេះបងប្អូនមានរីមូវ make up អីដូចខ្ញុំហ្នឹងអូយជូតមួយផ្លែតមកអស់មកញ៉ាត់មានរីមូវ make up អីមកអស់អស់មកនេះបងប្អូនឃើញទេចាឲ្យ15ដុល្លារណាបងប្អូនណា15ដុល្លារទេអូយមើលនេះដល់កឃើញទេបងប្អូននេះឃើញទេនេះញាក់សាច់តែម្ដងមកសន្លឹកឯណាចានេះមកសន្លឹកទេហើយបងប្អូនអ្នកដែលគាត់ឲ្យចង់បានសិល័យបងប្អូនឆាតចូលពេកមកណាដៃលឿនជាងជឿជឿដៃលឿនជាងខ្ញុំជូតទៅបងប្អូនអើយខ្ញុំជូតម្ដងម្ដងមែនតិចណាសិល័យខ្ញុំជូតទៅអោះខ្ញុំជូតអឺបើខ្ញុំមាន make up ចឹងខ្ញុំជូតម្ដងអឺពីរសន្លឹកបីសន្លឹកអីបើតាបើសិនជាពួកគាត់អត់មាន make up ទេពួកគាត់ជូតដើម្បីព្យាបាលណាអញ្ចឹងគាត់ជូតម្ដងតែពីរសន្លឹកបានហើយសន្លឹកទី1គឺគាត់ជូតដើម្បីជួយឲ្យគេហៅថាជួយជួយជួយកម្ចាត់បាក់តេរីធូលីអីចឹងណាបងប្អូនចេញយកអឡូវហ្នឹងហ៎តែនតែនតែនឃើញទេឃើញទេបងប្អូនសន្លឹកទី2សម make up ចាយ HS ស្រក់ពុតអត់ខ្ញុំសាក់ប្រើកៅអៀបិទក្បាលពោះអត់ស្រក់អើយលោកកើយហេតុអីទៅប្រើកៀឆ្ងល់ដែរនេះអាផលិតផលញ៉ាំចូលពោះស្រក់នេះមិនជឿនេះឆ្ងល់នេះទៅបិទណែចង់និយាយថាចេះប្រាំតិចណា HS 4ថ្ងៃស្រក់3គីឡូអត់ស្រក់បងសងលុយវិញទៅអត់ស្រក់សងលុយវិញអញចាំណាណាអត់ស្រក់គឺបងសងលុយវិញមកផ្លិតមកណៃ2 3ណាបងប្អូននេះ3នេះឃើញទេខ្ញុំខ្ជិលលុបមុខខ្ញុំអឺ লাই ចប់ខ្ញុំទៅញ៉ាំបាយហ្មងហើយខ្ញុំខ្ជិលលុបមុខឃើញអត់ដល់ពេលខ្ញុំចូលគេងមកខ្ញុំលុបមុខហ្មងអូយបងប្អូននឹងខ្មៅដូចស្អីកក់អបងនឹងហើយតកក់នឹងហើយអីទេចាំឲ្យគាត់អង្គុយលេងទៅយើងទៅកក់សក់តែបាក់ទៀតតែអត់អង្គុយអត់បានទេបាក់គុំផ្លែទៅតោះអូយស្អែកចង់ញែកមុនចេញអូនេះបងប្អូននេះញាក់សាច់ហ្មងអស់4ញីស្អាតចាស់តែម្ដងខ្ញុំចូលចិត្តប្រើណាស់ខ្ញុំប្រាប់សម្លេងខ្ញុំអានេះរីមូវមិនអាប់ប៉ុណ្ណឹងណាបើយើងទៅខាត់វិញប៉ុណ្ណឹងបាច់ប្រើហ្វូមក្បាលគេងហ្មងអើអានេះនិយាយប្រាប់ធំហ្មងមនុស្សខ្ញុំខ្ជិលនិយាយប្រាប់ត្រង់តែម្ដងតោះអ្នកអាចគេចង់បាក់អ៊ុនជូតមុខវិញក្មេងមែនបងមុខឡងតង់ណាមុខឡងនេះហ្មងមុខឡងសាច់អង្អសុំមិនសាច់ដូចមិនថ្ងៃមុនណា
អូយណែខ្ញុំប្រាប់ផឹកបាញ់នេះដាក់ចូលហ្មងនេះអញ្ញាមឲ្យមកយកថ្មីយលេងតយករហងាខ្ញុំញ៉ាំតែអាក្នុងឡានក្តៅហើយនឹងចន្លងចន្លងឡាក់ញ៉ាំស្វើស្វត់អត់មានឃើញសុខភាពលេងខ្ញុំសូមប្រាប់បងប្អូនឲ្យច្បាស់រឿង XS នេះហាមដាក់កន្លែងត្រូវក្តៅត្រូវអីបងប្អូនហ៊ានត្រូវក្តៅបងប្អូនញ៉ាំទៅអត់មានសុខភាពទេញ៉ាំទៅលក្ខណៈថាស្វត់ស្វត់ណារឹងរឹងស្ពតស្ពតទេខ្ញុំខ្ញុំញ៉ាំហ្នឹងថ្ងៃមុនអត់ត្រូវទេដល់ពេលខ្ញុំចូលថ្មីមកញ៉ាំត្រូវហ្មងអូញ៉ាក់សាច់ហ្មងបងប្អូនតោះអ្នកណាគេចង់បានចា BBCC កញ្ចប់ហ្មងបងប្អូនណាចាមកកញ្ចប់10000មកកញ្ចប់10000ចាបងមានលក់ថ្នាំសម្រក់រៀងអត់អីគេកំពុងតែនិយាយនេះលោកអើយអីអត់ឯងស្គាល់បងទេអីបងលក់ផលិតផលសម្រក់រៀងមួយឆ្នាំជាងហើយនេះចាតោះឥឡូវនេះអ្នកដែលគាត់ចង់បានផលិតផលសម្រក់រៀង XS ចាបងប្អូនណាចាឆាតចូលផេកឥឡូវនេះណាអូនណាចាហើយសូមបញ្ជាក់ប្រាប់ណាបងប្អូនយកឡើងហ្នឹងមកចាតោះឥឡូវចាជាចុងក្រោយសូមបញ្ជាក់អ្នកទាំងអស់គ្នាថាអញ្ចឹងអ្នកដែលគាត់ចង់បានរង្វាន់